បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះសិក្សាភាសាអង់គ្លេសជាមួយខ្ញុំបន្តទៀតយើងចូលដល់ lesson 22ចឹងថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនអំពីការប្រើប្រាស់ប្រយោគមួយគេហៅ I've got your back ចឹង I've got your back នឹងមានន័យថាយ៉ាងម៉េច back នេះខ្នងបងប្អូនណាអូខេ I've got your back ចឹងការប្រើប្រាស់យ៉ាងណាសូមតាមដានជាមួយខ្ញុំហើយបងប្អូនព្យាយាមសិក្សាដដែលៗទៅជាមួយនឹងYouTube របស់ខ្ញុំនេះហើយនឹង Facebook page នេះអូខេចឹងខ្ញុំឲ្យឧទាហរណ៍មួយចឹងពាក្យថា I've got your back នេះអត្ថន័យរបស់វាគឺ to be ready to protect or defend someone to be ready នេះមានថាត្រៀមខ្លួនរួចជាស្រេច to protect ដើម្បីការពារ to protect or defense ដើម្បីការពារបុគ្គលណាម្នាក់ someone បុគ្គលណាម្នាក់ឃើញទេចឹងអត្ថន័យវាប៉ុណ្ណាចឹងយើងប្រើមកប្រយោគទាំងមូលហ្នឹង I've got your back ហ្នឹងគឺអត្ថន័យវាមានន័យថាយើងត្រៀមខ្លួនដើម្បីការពារបុគ្គលណាមួយអូខេ example ឧទាហរណ៍ Don't worry កុំព្រួយបារម្ភធ្វើអ្វី I've got your back ឃើញខ្ញុំការពារអ្នក keep going បន្តដំណើរទៅទៀតទៅនេះយើងឧទាហរណ៍ដូចជាប៉ូលីសគាត់ចាប់ចោលចឹងទៅគាត់បញ្ជាគ្នាគាត់ឲ្យចូលទៅហើយមានមួយក្រុមទៀតនៅការពារគាត់ឃើញចឹងទៅគេប្រើពាក្យ Don't worry I've got your back keep going ណាកុំបារម្ភចេះតែធ្វើដំណើរទៅមុខទៅខ្ញុំការពារអ្នកឃើញចឹងអត្ថន័យវាប៉ុណ្ណឹងឯង I've got your back ពាក្យថា I've got នេះវាស្មើនឹងពាក្យថា I have got ខ្ញុំសេឲ្យមើលបងប្អូនឧទាហរណ៍គេប្រើវាជា short form ប៉ុណ្ណឹងចឹងវាស្មើនឹងពាក្យថា I have got អត្ថន័យវាគឺចឹងគេយ៉ាង Don't worry I have got your back keep going ប៉ុន្តែគេមិនដែលប្រើគឺគេប្រើ short form មកវាហ្នឹងឯង Don't worry I've got your back keep going ចឹងគឺគេប្រើអញ្ចឹងបងប្អូនណាអូខេចឹងឧទាហរណ៍មួយទៀត If they bully you again I've got your back ឃើញទេ bully នេះខ្មែរយើងច្រើនថាធ្វើទុកបុកម្នេញធ្វើបាបគឺអីចឹងទៅបងប្អូនណាអញ្ចឹងឧទាហរណ៍ដូចនៅសាលាឬក៏នៅតាមផ្លូវមានក្រុមជើងកាងក្រុមអីនឹងចូលចិត្តធ្វើបាបក្មេងធ្វើបាបគេធ្វើបាបអីហ្នឹងអាហ្នឹងគេហៅថា bully ភាសាអង់គ្លេសគេហៅថា bully មានថាធ្វើបាបធ្វើទុកបុកម្នេញអីចឹងអញ្ចឹង if they bully you again ប្រសិនណាបើពួកគេធ្វើបាបអ្នកទៀត again ណាទៀត again ម្ដងទៀតអញ្ចឹងប្រសិនណាបើពួកគេធ្វើបាបអ្នកទៀត I've got your back ខ្ញុំការពារអ្នកI've got your back ខ្ញុំការពារអ្នកអញ្ចឹងគេអត្ថន័យប៉ុណ្ណឹងមានន័យថា to be ready to protect or defend someone I've got your back មានថាខ្ញុំការពារអ្នកណាអញ្ចឹង someone នេះយើងដាក់នរណាមកក៏បានដែរយើងដាក់នរណាមកក៏បានដែរយើងដាក់មកជាបុគ្គលណាមួយយើងជាពុកជាម្ដាយជាបងជាប្អូនជាមីងជាមាជាតកែជាវាយអញ្ចឹងទៅចេះដាក់ទៅបាទអញ្ចឹងពាក្យហ្នឹងគឺអត្ថន័យវាប៉ុណ្្នឹងហើយបងប្អូនណាអញ្ចឹងខ្ញុំជូនឧទាហរណ៍មួយទៀតចុងក្រោយគេខ្លីៗទេមិនតែបងប្អូនព្យាយាមសិក្សាទៅបាទ from now on ចាប់ពីឥឡូវនេះទៅឃើញ from now on ចាប់ពីឥឡូវនេះទៅ do not scare those thugs ឃើញចឹងអាន thug ខ្ញុំគេអាន thug អញ្ចឹងទៅ do not scare those thugs កុំខ្លាចពួកជើងកាងទាំងអស់ទៀតបាទពាក្យថា thug នេះគឺជាក្រុមមនុស្សដែលចូលចិត្តធ្វើបាបគេធ្វើបាបឯងឃើញទេដល់ធ្វើបាបគេធ្វើឯងពួកហ្នឹងគេហៅថា thug មិនថាក្មេងមិនថាចាស់មិនថាអីទេណា I've got your back ឃើញទេ I've got your back ចូលថាចាប់ពីឥឡូវនេះទៅកុំខ្លាចពួកជើងកាងទាំងអស់ទៀតខ្ញុំការពារអ្នកឯងឃើញទេចាប់ពីឥឡូវនេះទៅកុំខ្លាចពួកជើងកាងទាំងអស់ទៀតខ្ញុំការពារអ្នកឯងអញ្ចឹង scare នេះភ័យខ្លាចណា thugsពួកក្រុមជើងកាង I've got your back ខ្ញុំការពារអ្នកអូខេ from now on do not scare those thugs I've got your back ណាចឹងប៉ុណ្ណឹងបងប្អូនណាយើងចំណាយពេល3-4នាទីហ្នឹងទៅហើយបងប្អូនសិក្សាទៅយល់កាលណាយើងចង់ប្រើអ្វីមួយដែលមានន័យថាយើងត្រៀមខ្លួនជាស្រេចដើម្បីការពារបុគ្គលណាម្នាក់ហ្នឹងគឺយើងយកពាក្យហ្នឹងហើយយកប្រយោគហ្នឹងយកមកប្រើបងប្អូនណាគឺយកប្រយោគ I've got your back យកមកប្រើណា I've got your back យកមកប្រើចឹងយើងប្រើតែប៉ុណ្្នឹងទៅគឺមានន័យថាយើងត្រៀមខ្លួនដើម្បីការពារគេហើយចឹងប៉ុណ្្នឹងហើយចឹងសង្ឃឹមថាបងប្អូនអាចយល់ហើយ
អាចចេះប្រើប្រាស់ប្រយោគនេះនៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃបាទជួយជួបគ្នាប៉ុណ្ណឹងចុះសម្រាប់វីដេអូនេះបាទសូមអរគុណច្រើនហើយសូមជម្រាបលា